ដល់លឿនអូនេះអូបងអូននេះដល់ទាំងរឹសនេះបងអូនចុំយ៉ាហើយនេះដល់ទាំងរឹសបងអូនអើយធម្មតាទេចុំពីណាគេបាក់កលេធំនោះចុំពីណាគេចុំលឹកគ្រូតាទៅពាក់អាវអីចុំស្មាតស្ពីកេមហ្គេមតាអូពាក់អាវក្តៅហ៎អូអាវឡូយមែនតើអាវអីយ៉ាទៅណាអូកជួកលេធំរុញស្មៅអូងាប់មកកលេធំផ្សែងតាឥឡូវចាំកាត់ចាំដើមតាអូដាក់លេខអូបាទយមរុញរួចអត់បាទនេះ speaker speak game បងប្អូនទាំងនេះអើ speak game តាតានេះកូនសះមកកូនសះកំរត់មកកំរត់មកកូនសះកំរត់មកដល់លឿនអូអូ my god បាទជាស្មៅបងប្អូនទាំងនេះបាទកាប់ព្រីបាទឡើងញ៉ែវិញមកអូលវត់ពិបាកអូកលេធងកលេធងបាទកលេធងធម្មតាទេបងប្អូនទាំងនេះបាទតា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 នេះបាទគៀស្មៅតារាងបាល់បាទគេជួឲ្យលោកគ្រូគៀបងប្អូនទាំងនេះតាអាយ៉ាអាលួតបាត់មើលមើលគេមិនចេះមិនមើលកលេធងនេះកលេធងលបាយឯលោកគ្រូតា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 អូជាតាលោកគ្រូតារុញមកតោអរអរឡើយរុញទាវអូគៀគៀដៅចង្រឹះនេះធម្មតានេះបងប្អូនទាំងគ្នាបាទចុំយ៉ាហើយនេះគេជួគៀស្មៅឲ្យម៉ានលោកគ្រូ20000នេះដោះថ្លៃកលេធំរួចផងកលេធំខូចបាត់ហើយកលេធំនេះអត់មានប្រាសំឡេងនឹងបងប្អូនទាំងគ្នាបាទអើក៏មានចាក់សាំងដែរប្រើតាក់ទេជួ speak game មករុញបងប្អូនទាំងគ្នាបាទនេះ speak game ពាក្យ speak game នេះអូធម្មតាបាទដោយទាំងគួលមកស្មៅអត់មែនថាគៀដោយនឹងបងប្អូនទាំងគ្នាបាទនេះយើងមិនបាច់យកជោបយកអីកាប់ទេបងប្អូនទាំងគ្នាគៀដោយទាំងគួលទាំងរឹសហ្មងបងប្អូនបាទកប់សេរីរីរីតាលោកគ្រូរុញទៀតអូកលេធោកដល់កកលេធោកគេនេះអូបងប្អូននេះដល់ទាំងរឹសនេះបងប្អូនចុំយ៉ាហើយនេះដល់ទាំងរឹសបងប្អូនអើយធម្មតាទេតាកប់សេរីរីរីបងប្អូនទាំងគ្នាបាទអែមស្រែមតែម្ដងបាទតាហើយណាលោកគ្រូហើយតាឥឡូវយើងបើកលេធោកផ្ទះវិញអាកលេធោកនេះលេធោកចាក់តាក់បងប្អូនទាំងគ្នាបាទដល់ចឹងបើកលឺសំឡេងទេអូកប់សេរីរីបាទផ្ទះបាទនេះចុកកលេធំអត់មានសម្លេងហត់មនុស្សវិញតើតើអើយស្វិចហ្គេមតើអីនឹងបងប្អូនទាំងគ្នាបាទកុំភ្លេចជួយ Like Subscribe ឲ្យលោកគ្រូម្នាក់មួយផងបាទដើម្បីមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតបាទបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយបាយ